ាហ្នឹងអត់មើលចឹងហ្មងអូខេអូត្រីធំអូមើលមុខហ៎អូហ៎មុខចឹងឯងអូជួយយកដៃទៅនេះហ៎យកដៃទៅទាញឲ្យទៅចាប់អូខេវេវេវេធំយ៉ាទូយ៉ាធំត្រីធំអូត្រីធំអូអេຕົកអូអូ